គេមីមែន? បាទ។ ចុយអញដល់ម៉ោង live ទៅមកយកមកដាក់មក ខ្ញុំអត់ដឹងខ្ញុំលឺដល់គាត់ឲ្យដាំបាយបាយគាត់ថាឈឺ។ អញឲ្យដាំបាយអូយកូនចៅខ្ញុំប្របីណាស់បងប្អូនដល់ម៉ោង live ហើយបានវាយកមីមកឲ្យយើងអូយអានេះមិនសមកូនចៅអញនៅមួយអញដឹងចិត្តអញហ្មងណាយើងដល់ម៉ោង live ហើយណាបានវាយកមីមកឲ្យយើងយើងសុំតាំងពីម៉ោង8កន្លះចាំយូរហើយសូបាទអូនតាសួស្ដីតាសួស្ដីតាស៊ីម៉ាត់ហ្នឹងកុំឲ្យវាអន់ចិត្តគេលើវាថាវាឆុងឲ្យហើយគ្រូមិនស៊ីបើវាទៀតញ៉ាំម៉ាត់សិនអញ្ចឹងណាឥឡូវឡាច់ share ម្នាក់មួយសិនមកតខ្ញុំពងញ៉ាំមី តើកូនបើ share ម្នាក់មួយសិនមកកូនម៉ែសុំមីម៉ាត់សិនមកអត់ញ៉ាំអីហ៎មានទឹកផឹកហ៎ តើកូនជាដំបូងសូមអនុញ្ញាតសូមគោរពជម្រាបសួរសម្ដេចទ្រង់ឯកឧត្តមលោកជំទាវអលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តបងប្អូនពុកម៉ែមីងអ៊ំលោកជាលោកតាទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះយើងត្រឡប់មកសាច់រឿងរបស់យើងបងប្អូនណាដោយសារបងប្អូនគាត់សុំពេកគាត់សុំរឿងឪពុនពេកគាត់សុំរឿងទាហានពុនច្រើនតែឥឡូវនិយាយរឿងទាហានពុនក៏បានដែររឿងម៉ែទីម៉ាស់ចាំដាក់ថ្ងៃច័ន្ទទឹកក្រោយទៅតែឥឡូវសំខាន់បងប្អូនទាំងអស់រយ៉ាអើទាំងអស់គ្នាថ្ងៃហ្នឹងរឿងបរិវារភ្នែកមួយផ្ទះចាស់ផ្ទះចាស់ផ្ទះចាស់រឿងឆ្នាំ2000គុតរឿងឆ្នាំ2000គុតណាបរិវារផ្ទះចាស់សង្ឃឹមថាបងប្អូនទាំងអស់គ្នា like share ឲ្យបានច្រើនម៉ែផ្ទះពុកយ៉ានៅភូមិត្រៀមម្ដុំណាចិត្តស្ពានក៏ចិត្តវិហារចាមថានៅភូមិត្រៀមនៅស្ពានវិញអូថ្ងៃមិញពុកយ៉ាគាត់ដោះអំពើគេហ៎ពុកយ៉ាថ្ងៃមិញដោះអំពើគេមកញាក់កូនមកអែមថ្ងៃមិញឪដោះអំពើគេមកអែមឪយ៉ាអស់ស្ទះថ្ងៃមិញជំរាបសួរអូនលោកដៃថ្វាយមេឃ OK តោះរឿងបរិវារភ្នែកមួយរឿងរបស់លោកឪពុនទាហានពុនខ្ញុំចង់ជម្រាបទៅកាន់គ្រប់គ្នាថាចេះរឿងសិតសឹងតាជាអ្នកដែលខ្ញុំស្គាល់ទាំងអស់សិតតាជាចាស់ព្រឹទ្ធាចារ្យដែលខ្ញុំគោរពទាំងអស់មិនថាលោកអ៊ំហ្វាតូអែលមិនថាលោកឪជ័យវ៉ាន់សាក់លោកឪង៉ែតលោកឪថងលោកតាពេជ្រម៉ែវ៉ាន់មុំលោកពុកហំហឿនលោកឪសែនអ្នកម៉ែទីម៉ាស់លោកឪយ៉ាសិតតែជាចាស់ព្រឹទ្ធាចារ្យនៅក្នុងតកូលរបស់ខ្ញុំសិតតែជាចាស់ព្រឹទ្ធាចារ្យទាំងអស់សិតតែជាអ្នកដែលខ្ញុំគោរពប្រតិបត្តិខ្ញុំចង់និយាយប្រាប់គ្រប់គ្នាថាខ្ញុំលើករឿងរបស់ចាស់ព្រឹទ្ធាចារ្យយកមកឲ្យបងប្អូនស្ដាប់មិនមែនជាការអួតអាងតែជាការស្ដាប់ឲ្យដឹងថាចាស់ព្រឹទ្ធាចារ្យយើងពីមុនណាលោកមានរបៀនលោកមានអីរបស់លោកណាមិនមែនជាទៅទៅទេបងប្អូនហ្នឹងហើយអញ្ចឹងកុំឲ្យខាត់ពេលវេលាតោះរឿងបរិវារភ្នែកមួយនៅផ្ទះចាស់រឿងឆ្នាំ2000គុតទឹកដីកំណើតនៃស្រុកខេត្តបាត់ដំបងនៅខេត្តបាត់ដំបងរឿងផ្ទះចាស់ ផ្ដើមនៃសាច់រឿងដំបូងមិនចេះអ្នកទាំងអស់គ្នារឿងតាយាវតាយាវនឹងគាត់គឺជាព្រឹទ្ធាចារ្យជើងចាស់ពីដើមតាយាវនឹងគឺជាអ្នកដែលហាត់គុណនៃបុក្កតោតាយាវមានកូន2នាក់តាយាវគាត់គឺជាគ្រូគុណនៃបុក្កតោគាត់គ្រូគ្រូបរិយគ្រូអរិយដែលគាត់ស្គាល់នឹងគ្នាជាមួយនឹងតាហ៊ានពុនតែនិយាយអំពីរឿងផ្ទះរបស់តាយាវផ្ទះហ្នឹងគឺជាផ្ទះរបស់តាយាវទេហើយផ្ទះហ្នឹងបានប្រគល់ផ្ទះហ្នឹងមកឲ្យលោកឪពុនដោយគ្មានលក្ខខណ្ឌនៃការទិញដោះដូរផ្ទះហ្នឹងគឺតាយាវអ្នកឲ្យទៅលោកឪពុនផ្ទះហ្នឹងមិនធំទេដីតតឹងផ្ទះហ្នឹងតតឹងពីមុខតា6ម៉ែត្រកន្លះទេបដោយតែ13ម៉ែត្រទេផ្ទះហើយនឹងដីសឹងតែប៉ុណ្្នឹងគ្នាអត់ធំទេផ្ទះហ្នឹងគឺជាផ្ទះសុកសេចកាផ្ទះប្រក់ស្លឹកផ្ទះប្រក់ស្លឹកទេផ្ទះហ្នឹងកាលហ្នឹងមូលហេតុដែលតាយាវគាត់ឲ្យផ្ទះហ្នឹងមកឪពុនដោយសារតែតាយាវគាត់ទៅបួសព្រោះកូនរបស់គាត់ក៏ស្លាប់ប្រពន្ធរបស់គាត់ក៏ស្លាប់ដែរតាយាវអត់មានឲ្យផ្ទះហ្នឹងទៅអ្នកណាទេគឺឲ្យផ្ទះហ្នឹងមកឲ្យលោកឪពុនហើយឪពុនក៏លោកមិនមែនតែនៅផ្ទះហ្នឹងដែរលោកក៏មានផ្ទះរបស់លោកនៅដែរនៅស្រុកបាត់ដំបងហ្នឹងណានៅវត្តជ្រោយម្ទេសហ្នឹងណានៅម្ដុំវត្តជ្រោយម្ទេសផ្ទះហ្នឹងគឺផ្ទះតាយាវតែកាលនៅលោកឪពុនលោកអត់បានតែនៅផ្ទះហ្នឹងទេលោកនៅតែផ្ទះហ្នឹងទេលោកនៅតែផ្ទះលោកឯងផ្ទះហ្នឹងកាលដែលតាយាវឲ្យមកលោកឪពុនលោកឪពុនក៏ទុកផ្ទះហ្នឹងចោលមិនដែលបានតែនៅផ្ទះតាយាវហ្នឹងសូម្បីតែម្ដងគឺឪលោកមិនដែលតែនៅទេលោកទុកចោលរហូតចឹងទៅរហូតដល់តែហ៊ានពុនលោកឪពុនលោកទៅនៅខាងស្រែអំបិលឪគាត់ទៅនៅខាងស្រែអំបិលនៅជាមួយនឹងម្ចាស់មៀមកនៅជាមួយនឹងមៀអញធ្លាយមាត់បាត់ហើយធ្លាយមាត់បាត់គាត់ទៅនៅជាមួយមៀមួយទៀតនៅស្រែអំបិលកោះកុងទៅនៅជាមួយនឹងមីរ៉ាត់ផ្ទះហ្នឹងក៏ទុកចោលទាំងផ្ទះលោកឪពុនទាំងផ្ទះតាយាតាតាយាវគឺអត់មានពីណាគេនៅទេចេះនៅក្នុងឆ្នាំ1999ឪពុនគាត់ទៅនៅស្រែអំបិលបាត់ទៅផ្ទះនឹងក៏បានចាក់សោទុកតែក្រោយមកនៅក្នុងឆ្នាំ2000គត់នៅឆ្នាំ2000គត់ហ្នឹងក៏ម្ដាយមីងបកើតរបស់លោកឪពុនម្ដាយមីងបកើតបានតំណាក់តំណងទៅរកលោកឪពុនប្រាប់ថាពុនអើយមកតូនណាពុនអើយហើយមកមើលផ្ទះមើលសបែងផងផ្ទះឥឡូវវាដោះវត្តដោះអីវាពាត់ឡើងទៅដល់លើផ្ទះហើយឡើងចង់ដល់លើដបូលមកមើលផ្ទះមើលអីផងកុំទុកផ្ទះចោលអញ្ចឹងឪពុនប្រាប់ថាចាំគាត់ជួយពូរ៉ាត់ឲ្យអស់សិនឲ្យអស់ការងារជាមួយពូរ៉ាត់បានឪពុនគាត់ត្រឡប់មកវិញយល់ទេឲ្យតន់ហើយផ្ទះតាយាវផ្ទះចាស់ហ្នឹងផ្ទះតាយាវចាស់ហ្នឹងតាំងពីតាយាវប្រគល់មកឲ្យឪពុនផ្ទះហ្នឹងអត់មានពីណាគេនៅឪពុនក៏អត់នៅផ្ទះហ្នឹងដូចផ្ទះខ្មោចអញ្ចឹងទុកចោលដូចផ្ទះខ្មោចអញ្ចឹងរហូតដល់មានអ្នកខ្លះយកបាយសីយកសធរដូងយកគ្រឿងតង្វាយទៅបោះនៅពីមុខផ្ទះតាយាវហ្នឹងទៀតយកទៅទុកចោលនៅផ្ទះតាយាវជាដើមហេតុដែលមានព្រលឹងវិញ្ញាណទាំងអស់នឹងចូលផ្ទះតាយាវហ្នឹងតែនៅក្នុងហ្នឹងវាមានបរិវារមួយគឺអាបរិវារខ្វាក់គ្រាប់ភ្នែកវិជាបរិវារហ្នឹងគឺបរិវារបោះអស់លោកអ្នកចិញ្ចឹមជារបស់គ្រូអាគមដែលគេចិញ្ចឹមស្រាប់តែដល់ថ្ងៃដែរឪពុនត្រឡប់មកផ្ទះឪពុនក៏គាត់បានមកមើលផ្ទះតាយាវហ្នឹងដែរតាយាវឲ្យគាត់ហ្នឹងស្រាប់តែពេលមកដល់ភ្លាមនៅពីមុខផ្ទះដីគិតមើលទៅតឹង6ម៉ែត្របដោយ13ម៉ែត្រផ្ទះវាមានតែធំឯណានៅពីមុខផ្ទះមានតាំងពីសធរដូងមានតាំងពីបាយសីមានតាំងពីកតងមានតាំងពីគ្រឿងតង្វាយយកមកបោះចោលនៅមុខដីហ្នឹងគិតថាផ្ទះរបស់គាត់ហ្នឹងគឺផ្ទះខ្មោចដោយសារវាអត់មានអ្នកនៅណាអានេះមកបោះអានោះមកបោះតែវាចម្លែកត្រង់ថាផ្ទះហ្នឹងវាអត់មានលបងក៏ពិតមែនអញ្ចឹងបានគេចូលទៅសេរី ស្រាប់តែផ្ទះហ្នឹងលើពេលដែលលោកឪពុនមកមើលផ្ទះហ្នឹងមានខ្សែសមាចងគេចងចដើផ្ទះគេចងកម្មចដើផ្ទះគេចងទុកណាតែមិនដឹងថាខ្សែសមាហ្នឹងជាខ្សែសមាគេមកចងព្រលឹងឬក៏ខ្សែសមាដែលគេគ្រាន់តែចងលេងយើងវាមិនដឹងឪពុនឃើញអញ្ចឹងគាត់ក៏ឲ្យកូនកលីគាត់កូនកលីកូនចៅគាត់ហ្នឹងតែតាហ៊ានមួយគាត់ហ្នឹងថាហើយទៅជួយបោចវល្លិបោចអីផ្ទះហ្នឹងអញផងកាលហ្នឹងឪពុនលោកអត់បានទៅរៀបចំផ្ទះហ្នឹងទេគ្រាន់តែឪទៅមើលទៅគាត់ឃើញតែមានបាយសីវល្លិអីវាឡើងអញ្ចឹងទៅគាត់ក៏ឲ្យកូនកលីគាត់ហ្នឹង3នាក់ទៅបោចវល្លិបោចអីរៀបចំផ្ទះហ្នឹងរឿងបាយសីលើកអីចេញទៅគាត់ក៏មិនបន្ទោសអ្នកណាដែរមិនទៅសួរថាអាណាគេមកបោះរបស់អីនៅតែហ្នឹងគាត់អត់បានសួរទេគឺគាត់ឲ្យកូនកលីហ្នឹងទៅដល់តែពេលកូនកលីរបស់គាត់ហ្នឹងទៅទៅទៅរៀបចំបោះជូតផ្ទះហ្នឹងទៅបោចវល្លិបោចអីម៉ោងលបាក់ចូលខ្ទង់ម៉ោង2ល្ងាចកូនកលីគាត់3នាក់ហ្នឹងទៅស្រាប់តែទៅដល់ម៉ោង5ពួកនឹងក៏គេមកវិញពួកគេដែលទៅនឹងក៏ត្រឡប់មកដល់ផ្ទះក៏យករឿងមួយមកប្រាប់ឪថាឪឪឪនៅផ្ទះតាយាវផ្ទះតាយាវពេលដែលខ្ញុំចូលទៅដល់ក្រោមផ្ទះនឹងខ្ញុំចូលទៅបោចវល្លិពេលដែលខ្ញុំចូលទៅបោចវល្លិខ្ញុំចេះតែមានអារម្មណ៍ថាពីណាគេលូកដៃពីលើផ្ទះមកកេះស្មាពួកខ្ញុំបើសិនជាខ្ញុំតែម្នាក់ឯងក៏ខ្ញុំអត់ថាដែរតែក្នុងចំណោម3នាក់ខ្ញុំ2នាក់ហើយដែលត្រូវបានគេលូកដៃពីលើផ្ទះមកកេះស្មាពួកខ្ញុំទាំងដែលពួកខ្ញុំកំពុងតែរៀបចំរបស់ដែលរបស់របរដែលនៅក្រោមផ្ទះហ្នឹងមានមនុស្សមានព្រលឹងមួយណាកូនលូកពីលើផ្ទះមកចាប់កេះស្មារបស់ពួកគាត់ពេលដែលរឿងហ្នឹងលោកឪពុនឮលោកឪពុនក៏ប្រាប់ថាអើធម្មតាផ្ទះទុកចោលទៅវាមានខ្មោចមានអីនៅហើយតែពួកឯងរៀបចំឲ្យតែស្អាតទៅចាំអញទៅរៀបចំផ្ទះណាឲ្យវាយក្រាក់ស្នឹងកុំឲ្យព្រលឹងខ្មោចវាចូលនៅឪពុនក៏លោកមានប្រសាសន៍បែបហ្នឹងយល់ទេស្អែកឡើងកូនកលីហ្នឹងទៅរៀបទៀតទៅរៀបតាំងពីព្រឹកតាំងពីព្រឹករហូតដល់ថ្ងៃម៉ោងមកដល់10ថ្ងៃឪពុនលោកដើរទៅមើលលោកដើរទៅមើលពួកហ្នឹងដល់ពេលដើរទៅឃើញពួកហ្នឹងវានៅរៀបចំផ្ទះហ្នឹងឪក៏ដើរចូលទៅមើលឲ្យដល់ស្រាប់តែចូលមើលទៅដល់ទៅឪក៏គាត់ប្រាប់ថាចាំពេលពួកឯងរៀបចំហើយពួកឯងចាំយកគ្រឿងសំណែនយកមកសែនឲ្យគេដូចឪគាត់បានឃើញអីមួយយ៉ាងយល់ទេដូចជាគាត់នឹងបានឃើញអីមួយចឹងគាត់គ្រាន់តែប្រាប់រឿងហ្នឹងរហូតមកដល់ល្ងាចក៏គាត់ប្រើកូនកលីគាត់ម្នាក់ហ្នឹងថាយករបស់ទៅសែននឹងផ្ទះហ្នឹងទៅយកទៅសែនឲ្យគេទៅក៏កូនកលីគាត់សួរថាឪឯងឃើញអីនៅផ្ទះហ្នឹងបានតែហ៊ានប្រពន្ធប្រាប់ថាផ្ទះហ្នឹងគឺមានមនុស្សនៅមានពពួកអមនុស្សម្យ៉ាងគេជួយថែរក្សាផ្ទះយើងអញ្ចឹងឲ្យគេនៅទៅបើគេជួយថែរក្សាហើយក៏ឲ្យគេបាយឲ្យបាយគេស៊ីផងឪលោកអត់មានប្រកាន់រឿងហ្នឹងទេលោកអត់មានប្រកាន់រឿងហ្នឹងទេស្ដាប់ឲ្យតន់ឪអត់មានប្រកាន់រឿងហ្នឹងទេស្រាប់តាប្រហែលថ្ងៃក្រោយឪគាត់ទៅសម្រានផ្ទះហ្នឹងផ្ទះតាយាវហ្នឹងគាត់ទៅសម្រាននៅផ្ទះតាយាវផ្ទះដែលគេឲ្យហ្នឹងគាត់ក៏ហៅកូនកលី2នាក់ទៅជាមួយថាពួកឯងអាណាគេទៅដេកផ្ទះនោះមួយអញហ៎អញទៅដេកផ្ទះនោះកូនកលីក៏តាមទៅ2នាក់ឪក៏លោកទៅផ្ទះហ្នឹងតែពេលដែលឪទៅដល់ផ្ទះហ្នឹងឪអត់សម្រាននៅលើផ្ទះហ្នឹងទេឪសម្រាននៅក្រោមឪសម្រាននៅក្រោមទេណាឪអត់សម្រាននៅលើទេ3នាក់ឪប៉ុនកូនកលី2នាក់ពួកគាត់ច្បាប់ទាហានអត់មានក្រាកតេលដេកទេគឺចង់រឹងចង់រឹងណារឹងរបស់ឪប៉ុនចង់ពីចដើផ្ទះអពីតសផ្ទះខាងស្ដាំមកចាហៀងមកចាហៀងទៀតចងភ្ជាប់ជាមួយនឹងកម្មចដើផ្ទះនឹងគឺរឹងរបស់លោកឪប៉ុនស្រាប់តែយប់ហ្នឹងឪក៏ចងរឹងសម្រាននៅតំណឹងកូនសម្រាននៅតំណឹងណាយើងមិនដឹងថាអមនុស្សហ្នឹងវាស្គាល់ឪពុនតិចឬក៏វាមិនស្គាល់ឪពុនវាមិនដឹងតែវាលោលេងជាមួយនឹងឪពុនវាលោជាមួយឪឪសម្រានតឹមតែបានសម្រានទេមិនតឹមតែបានសម្រានទេស្រាប់តែសំលេងក៏ហឹមពីលើផ្ទះមកក៏ហឹមដូចម្រងដេញអញ្ចឹងណាប្រាប់ថាអញនៅហ្នឹងសំលេងក៏ហឹមឪក៏ហឹមវិញថ្ងៃខ្ញុំភ្លើមួយឪពុនវាក៏ហឹមឪអាន ហើយក្រហមមកអញក្រហមទៅអាម្លងនេះឯងផាត់តាពីក្រហមឪក៏ដឹងក៏ដឹងអារបៀបរបស់យើងនិយាយថាក៏ដឹងត្រេដឹងត្រេផ្ទះហ្នឹងវាមិនខ្មិចឪលោកធ្វើបិទភ្នែកដេកហឹមឪពុនណាលោកធ្វើបិទភ្នែកដេកលោកសងំដេកកាលនឹងឪស្លៀកខោតាហ៊ានទៀតណាស្លៀកខោតាហ៊ានអាវតាហ៊ានឪសម្រានហ្នឹងបាច់សួរខ្ញុំមិនthấyបើខ្ញុំច្បាស់រឿងហ្នឹងអ្នកដឹងមិនដឹងអ្នកដឹងមិនដឹងថាតាហ៊ានពុនហ្នឹងមិនបាច់ហេតុអីបើខ្ញុំស្គាល់រឿងឪពុនច្បាស់ម៉េះអ្នកដឹងមិនដឹងដឹងតែកូនចៅខ្ញុំឯងតែវាមិនណាគេដឹងថាខ្ញុំមួយឪពុនមិនទេឪគាត់សម្រាននៅហ្នឹងគាត់ធ្វើសងំគាត់សងំសម្រានគាត់សងំស្រាប់តែសងំវាអត់លោលេងជាមួយឪទេវាអត់លោលេងជាមួយឪទេវាលោលេងជាមួយនឹងកូនកលីគាត់ពីរនាក់ហ្នឹងរឹងទល់រឹងដេកឪសម្រានអញ្ចឹងឪបើកវាថាសម្រានលឿនរឹងអញ្ចឹងសម្រានអញ្ចឹងទៅឪបើកប្រហើបមកអាប្រហើបរឹងនោះមកជាងឪប្រហើបរឹងមកជាងតាមមើលចេះធ្វើបិទនេះលួចមើលតិចតិចអញ្ចឹងណាអាប្រកាត់នឹងកូនអាបរិវាខ្វាក់ភ្នែកនឹងណាវាតម្លាក់ជើងវាតម្លាក់ជើងមកជន់ក្បាលអាអ្នកដេកនឹងក្រោមជើងវាអសស្គូជើងវាសស្គូណាជើងវាប៉ុណ្ណាជើងវាជើងប៉ុណ្ណាវាតម្លាក់ជើងមកវាជន់ក្បាលគេវាដាក់មកវាសកាត់ពីលើក្បាលគេចេះតែអាអ្នកដេកទៅវាអត់ដឹងខ្លួនវាអត់ដឹងខ្លួនតែខ្មោចជន់ក្បាលវាអត់ដឹងថាពួកអានឹងជន់ក្បាលទេក៏ដេកវាដេកទៀតយល់ហើយវាអត់ដឹងឪធ្វើប្រែខ្លួនអីធ្វើអារបៀបយើងធ្វើដូចប្រែហើយអញ្ចឹងណាក៏បាត់ទៅបាត់ទៅណាឪគាត់ក៏មិនបានថាគិតថាយកទោសពៃនឹកឃើញថាចេះអាផ្ទះផ្ទះទុកចោលខ្មោចវានៅតែវាលោលេងជាមួយយើងលេងសើចវាមិនអីទេឪក៏លោកសម្រានទៅស្រាប់តែព្រឹកឡើងឪពុនកូនកលីឪពុនពីរនាក់ទៅដេកនឹងក្រោយវាមកស្រែងរឹងឪពុនណាវាមកស្រែងរឹងរបស់ឪពុនយកឪពុនទៅចងនៅព្រៃក្រោយឲ្យឪទៅសម្រាននៅក្រោយបើកភ្នែកមកឪណកផ្ទះនៅណកមនុស្សដេកនៅណែមនុស្សដេកនៅណែឪពុនថាចុយអានេះសែងអញយ៉ាអានេះសែងអញគាត់ឯងយល់អានេះសែងអញអត់អីទេសែងអញបានហើយសែងអញចេញពីក្រុមផ្ទះហែងយកទៅដាក់នឹងព្រៃអាយ៉ៃដេកបុខំប៉ុណ្ណឹងបានឪគាត់វិញតែរឹងហើយស្ពាយក្រឹបដើរមកមកដល់ផ្ទះហ្នឹងផ្ទះសសរផ្ទះពុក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 ឪដើរទៅផ្ទះគាត់វិញឪទៅផ្ទះគាត់វិញពេលដែលឪពុនទៅដល់ផ្ទះហ្នឹងទៅដល់ផ្ទះគាត់វិញហ្នឹងឪពុនប្រាប់កូនកលីម្នាក់ហ្នឹងថាចេះពួកឯងបើផ្ទះហ្នឹងអញឲ្យឯងអញយកអត់បើអញឲ្យឯងអញយកឯងមានម្នាក់ថាបើឪឲ្យយកឯងឪពួកអត់ផ្ទះនៅបានផ្ទះហ្នឹងឪក៏ថាអើអញ្ចឹងអញវាមានផ្ទះអញហើយមនុស្សឪពុនគាត់មិនលោភលន់បើបើអះអញវាមានផ្ទះអញហើយអញ្ចឹងផ្ទះហ្នឹងឯងនៅទៅអញឲ្យព្រោះអីអតីតកាលតាយាវអ្នកឲ្យអញទេឥឡូវតាយាវបួសហើយអញ្ចឹងផ្ទះហ្នឹងឲ្យហើយតែមុននឹងនៅផ្ទះហ្នឹងស្ដាប់អញមុននឹងនៅផ្ទះហ្នឹងមុននឹងយកប្រពន្ធហែងយកកូនហែងមកនៅចាំអញទៅសូត្រមុនសូត្រអីឲ្យសូត្រមុនសូត្រអីឲ្យណាកុំឲ្យវាមានបញ្ហាធម្មតាទេអើយផ្ទះទេទុកចោលវាមានខ្មោចមានព្រាយមកនៅថាបាទលោកឪបានលោកឪឲ្យអរប្រគុណហើយក៏ឪឲ្យផ្ទះហ្នឹងដាច់ទៅម្នាក់ហ្នឹងម្នាក់ហ្នឹងគេយកប្រពន្ធយកកូនគេទៅនៅផ្ទះហ្នឹងឪពុនក៏បានទៅផ្ទះហ្នឹងទៅប្រោះព្រំចងខ្សែសមាអីចឹងទៅលើករិស័យផ្ទះហ្នឹងយល់ទេទៅលើករិស័យផ្ទះហ្នឹងផ្ទះអីឲ្យថាបៃតន់ឪពុនគាត់ក៏រៀបផ្ទះហ្នឹងឲ្យកូនកលីគាត់រួចឪពុនគាត់ឡើងមកដែរមកប្រទេសចាស់ហ៎គាត់មកនៅប្រទេសចាស់ព្រំដែនអាចោនេះឪគាត់មកនៅហ្នឹងឪមកកន្លែងចាស់ប្រទេសចាស់ហ្នឹងបានចិត្តចូលកន្លះឆ្នាំឪនៅហ្នឹងណាក៏ឪពុនត្រឡប់ទៅលេងផ្ទះ ស្រាប់តែត្រឡប់ទៅលេងផ្ទះក៏ឃើញផ្ទះហ្នឹងមានវល្លឡើងមានវល្លឡើងហើយផ្ទះហ្នឹងបិទទ្វារគាត់ក៏សួរថាអាមួយដែលគាត់ឲ្យផ្ទះហ្នឹងនៅហ្នឹងវាទៅណាបានបានផ្ទះហ្នឹងអត់បោចវល្លបោចអីស្មៅដុះពេញហ្នឹងក៏អ្នកដែលនៅផ្ទះឪផ្ទះឪពុនហ្នឹងប្រាប់ថាគ្នាអត់ហ៊ាននៅទេឥឡូវហ្នឹងគ្នាឡប់ទៅស្រុកបាត់ហើយឡប់ទៅតាំងពី3ខែមុនសួរតើកើតអីបើវាទៅវិញប្រាប់វាប្រាប់ទេអាមួយដែលទៅនៅផ្ទះហ្នឹងដែលឪពុនឲ្យហ្នឹងវាថានៅអត់បានទេជាពិសេសបន្ទប់ប្រពន្ធរបស់គ្នាសម្រាប់អាមួយប្រុសហ្នឹងវាអត់អីទេតែប្រពន្ធហ្នឹងវាឃើញរហូតថានៅអត់បានទេបងពុនបងពុនឯងឲ្យវានៅរបៀបម៉េចប្រពន្ធវាថាសូម្បីតែលាងចានលាងចានម៉ោង3ល្ងាចយើងហ្នឹងណាគ្នាកំពុងតែលាងចានលេងសាប់លេងស្រាប់តែដើរមកកេះគ្នាងាកមើលងាកមើលចឹងឃើញខ្វាក់គ្រាប់ភ្នែកមកជាហៀងចេះខ្វាក់គ្រាប់ភ្នែកអញ្ចឹងក្បាលទៅពេកអស់លីងភ្នែកខ្វាក់មកជាហៀងកេះគ្នាចឹងគ្នាងាកមើលចឹងធ្វើរត់ចូលអញ្ចឹងព្រលឹងហ្នឹងណារត់ចូលទៅក្នុងអញ្ចឹងផ្លុកបាត់ទៅបើកូនគ្នានោះកូនគ្នានោះអាសាគេហៅទៅក្រោយផ្ទះយល់ទេពេលខ្លះប្រពន្ធគាត់ប្រពន្ធអ្នកនឹងថាដេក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 យប់ឡើងអញ្ចឹងណាប្តីប្រពន្ធកូនហ្នឹងដេកជាមួយគ្នាចង់មុងចង់អីដេកហ្នឹងណាស្រាប់តែវាចុះពីទសផ្ទះមកហ្មងដើរចុះពីទសផ្ទះណាដើរចុះពីទសផ្ទះមកដល់ភ្លាមទឹះទឹះខ្សែមុងផ្ដាច់ខ្សែមុងចោលហ្មងឲ្យឃើញអញ្ចឹងអញ្ចឹងអញសួរអាណានៅបានអត់មានពីណាហ៊ាននៅទេកូនអត់មានពីណាគេហ៊ាននៅទេបើយ៉ាងយ៉ាងនឹងណាយល់អត់ក៏គ្នានឹងរត់ចេញពីផ្ទះនឹងបាត់ទៅលេងហ៊ាននៅផ្ទះហ្នឹងផ្ទះហ្នឹងក៏ទុកចោលជាលើកទី2ដល់ពេលអញ្ចឹងឪពុនក៏គាត់ប្រាប់ថាអើបើវានៅមិនកើតក៏មិនដឹងធ្វើម៉េចអញ្ចឹងផ្ទះហ្នឹងមិនចេះទៅអញ្ចេះទៅណាបើថាពីណានៅមិនកើតអីមិនកើតទេផ្ទះហ្នឹងប្រគេនឲ្យលោកហ្មងទៅឲ្យព្រះអង្គរុះរុះទៅណារុះឈើរុះអីយកទៅធ្វើកត់ទៅព្រោះអីទុកចោលដែរគ្មានណាគេនៅបានបើសិនជាមានណាគេអត់ផ្ទះអត់ស្រ័យនៅទេឲ្យគេមកនៅបើគេនៅបានឪពុនលោកមានប្រសាសន៍អញ្ចឹងយល់ដល់តែពេលអញ្ចឹងទៅអត់មានពីណាគេហ៊ាននៅទេដល់តែពេលអត់ហ៊ាននៅទេឪក៏ចេះតែទុកចោលទៅឪពុនហ្នឹងក៏ចេះតែទុកទុកទុកចោលទៅស្រាប់តែថ្ងៃមួយនេះថ្ងៃមួយហ្នឹងឪក៏សម្រាននៅផ្ទះគាត់គាត់នៅសម្រានផ្ទះគាត់លបាក់ខ្ទង់ម៉ោង5 6ល្ងាចហ្នឹងណាឪកំពុងសម្រានគេមកខ្សឹបតិចអាអ្នកមកខ្សឹបតិចហ្នឹងអត់មានអាណាទេមានតែអាឈួតហ្នឹងទេអាទូចហ្នឹងទេវាមកខ្សឹបប្រាប់ថាឪឪឪឪផ្ទះឪឯងគេចងឪឪផ្ទះឪឯងគេចងហើយឪក៏គាត់ងើបមកមិញមាំងងើបមកមិញមាំងថាផ្ទះចងផ្ទះអញនេះក៏ផ្ទះនោះអញ្ចឹងណាឪលោកអត់ច្បាស់ព្រោះគេមកខ្សឹបតិចប្រាប់ថាផ្ទះហ្នឹងគេចងដល់តែពេលអញ្ចឹងឪគាត់មិនដឹងថាផ្ទះអញនៅឯផ្ទះនោះតែផ្ទះណាក៏ដោយវាដូចតែផ្ទះអញអញ្ចឹងអញ្ចឹងអញទៅមើលតិចសិនឪពុនទៅមើលផ្ទះតាយាវហ្នឹងទៅមើលផ្ទះតាយាវទៅដល់ផ្ទះតាយាវមែនដូចគេមកខ្សឹបប្រាប់អញ្ចឹងកូនមន់ឆ្កាងពីរសែនពីមុខផ្ទះមន់ឆ្កាងពីរដាក់សែននៅពីមុខផ្ទះហ្មងឪពុនគ្រាន់តែឃើញមន់ឆ្កាងឪពុនដកមន់ឆ្កាងនោះក៏វែងចោលណាក៏វែងចោលគាត់អត់តន់មកឪពុនអត់មកអីទាំងអស់មកដល់ផ្ទះវិញប្រាប់កូនចៅពួកឯងអាសាលួចមើលអាសាតាមដានមើលអាណាគេយកមន់ឆ្កាងទៅដាក់មុខផ្ទះហ្នឹងហើយតាមដានរំលងបានតែ4ថ្ងៃទេណាកូនក្មួយឪពុនមកប្រាប់ថាមានមនុស្សម្នាក់យកគ្រឿងទាំងបាយយកមកសែនមុខផ្ទះហ្នឹងយាយនឹងចាស់យាយនឹងចាស់ហើយយាយនឹងអត់ដឹងមកពីណាតែឃើញត្រឹមថាយកគ្រឿងសំណែនកតងកាច់3បត់4រូបយកមកដាក់មុខផ្ទះហ្នឹងកតង3បត់4រូបយកមកដាក់មុខផ្ទះហ្នឹងដូចសែនដូចព្រាយអញ្ចឹងឪថាបានប៉ុន្តែអញដឹងហើយអញដឹងថាគេទុកផ្ទះអញជាផ្ទះគ្រូអាគមគេទុកថាផ្ទះអញនេះគឺផ្ទះបរិវារពពួកហ្នឹងតែអត់អីទេចាំអញទៅលេងផ្ទះហ្នឹងឪពុនក៏ទៅលេងផ្ទះហ្នឹងឪយប់ហ្នឹងទៅសម្រាននៅផ្ទះហ្នឹងអូនស្ដាប់បន្តណាឪទៅសម្រាននៅផ្ទះហ្នឹងឪអត់ឲ្យអ្នកណាគេទៅទេឪទៅសម្រានម្នាក់ឯងដល់តែពេលឪទៅសម្រានម្នាក់ឯងដល់ពីដំបូងឡើយឪសម្រាននៅក្រោយផ្ទះឪសម្រាននៅក្រោយផ្ទះឪសម្រាននៅមុខឯងនៅក្រោយផ្ទះ នៅក្រោមផ្ទះខាងក្រោយទៀតដំបងឪបើកចង្គៀងអាម៉ាំងសុងចង្គៀងម៉ាំងសុងណាកូនអាម៉ាំងសុងពីដើមចង្គៀងហ្នឹងខ្ញុំចាំច្បាស់ហាចង្គៀងហ្នឹងញឹងដៃចែចង្គៀងហ្នឹងណាចង្គៀងហ្នឹងញឹងដៃកគូតចង្គៀងហ្នឹងពណ៌ឈាមជ្រូកមានបេតុងមួយមូលចែខ្ញុំចាំច្បាស់ហាចង្គៀងហ្នឹងភ្លើងខាងក្នុងហ្នឹងដូចកោងចែភ្លើងគេកោងចែដូចរបៀបប៉ោងប៉ោងពីក្រោមចឹងទៅចែដូចគេថាធំចឹងទៅរៀងស្ដួយឡើងចែហើយមានមានមានមួកដូចដូចដូចក្របចឹងណាហើយមានញឹងតិចខ្ញុំស្គាល់ចង្គៀងនឹងច្បាស់ហាព្រោះចង្គៀងនឹងចង់អំបោះពណ៌ក្រហមខ្ញុំស្គាល់ច្បាស់ឪគាត់បញ្យួរចង្គៀងហ្នឹងនៅក្រោយផ្ទះចឹងណាស្រាប់តែគាត់លឺសម្រាប់ជើងមនុស្សដើរឪមូលភ្លើងទុកបិទតិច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 មូលទៅវាល្ងិតឈឹងល្ងិតដល់តែគេល្ងិតគាត់ឃើញមែនឃើញឃើញថាមានមានអ្នកយកគ្រឿងសំណែនមកដាក់នៅមុខផ្ទះហ្នឹងមែនហើយអ្នកដែលយកគ្រឿងសំណែនយកមកដាក់ហ្នឹងគឺយាយចាស់ពិតមែនគឺយាយចាស់ហើយយាយហ្នឹងគឺឪពុនស្គាល់ទៀតយាយហ្នឹងគឺយាយយាយបច្ចន់អរិយយាយហ្នឹងបច្ចន់អរិយគាត់ស្គាល់គាត់ដឹងថាយាយហ្នឹងគាត់បច្ចន់អរិយតែគាត់មិនមាត់ទេគាត់តែដឹងថាអាវាអញ្ចឹងណាគេយកមកដាក់គេយកមកអីអើដឹងតាមតាណាវាមិនអីទេចាំស្អែកចាំសួរមានតន់ដល់ស្អែកណាស្រាប់តែយប់ហ្នឹងយប់ដែលឪសម្រាប់នៅណាបាត់ចិត្ត2ម៉ោងកូនចិត្ត2ម៉ោងស្រាប់តែលឺកត្រំជើងណាកត្រំជើងក្ដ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 ងលើផ្ទះកត្រំជើងក្ដងក្ដងក្ដងលើផ្ទះផុតតែពីកត្រំជើងលេងដើរចុះទៅយកគ្រឿងសំណែនស៊ីហ្មងកូនស្មាតោសមិនមែន1មិនមែន2 5នាក់មនុស្សស្រី5នាក់ដើរចុះពីលើផ្ទះកូនសិតតែពួកមីដោះអាវទាំងអស់ស្លៀកតែសពុតទេសពុតបត់សពុតបត់កូនពណ៌ព្រិញទុំទាំងអស់មាន5នាក់ហ្នឹងគឺពណ៌ព្រិញទុំទាំងអស់ស្លៀកតែសពុតទេតម្លាក់សក់អញ្ចឹងណាកូនសក់ឡើងខ្សាយដោះឡើងញីចេះកូនដោះវាសឹងថាដូចសដាន5នាក់ដើរចុះពីលើផ្ទះហ្នឹងមកកូនដើរទៅដល់មុខកន្លែងដែលគេដាក់គ្រឿងសំណែនពួកមីនឹងអោមក្បាលស៊ីហ្មងមិនមែនអង្គុយចោងហោងមិនមែនអង្គុយបត់ជើងស៊ីទេគ្រាន់តែអោនក្បាលចេះអោនក្បាលចឹងណាកូនឈរអោនក្បាលស៊ីស៊ីរបស់ហ្នឹងស៊ីហើយមាន5នាក់ហ្នឹងណាកូនស៊ីហើយមាន5នាក់ហ្នឹងដើរមកវិញកចេះដើរមកយល់ខ្លួនហ្មងពួកមាន5នាក់ហ្នឹងនិយាយគ្នាដូចដូចចាប់ចឹងនិយាយគ្នាពួកវានិយាយគ្នាពេលដែលចុះទៅចុះទៅរកអីស៊ីដើរធម្មតាស៊ីឆ្អែតត្រឡប់មកវិញហក់ផ្លោតផ្លោតដូចកែបចឹងលុតផ្លោតឡើងទៅលើផ្ទះលុតផ្លោតឡើងទៅលើផ្ទះ5ក្បាលកូនអាវ៉ា5ក្បាលសិតតែពួកមានភ្នែកមួយទាំងអស់សិតតែពួកមានខ្វាក់ភ្នែកទាំងអស់ភ្នែកតែមួយឯងកូនខ្វាក់ភ្នែកទេខ្វាក់ភ្នែកទាំងអស់អាវ៉ាខ្វាក់ភ្នែកមួយរបស់គេចិញ្ចឹមរបស់គេចិញ្ចឹមណាកូនតែឪពុនគ្រាន់តែដឹងថាអូអាវ៉ាតពួកមីនេះសិតតែអាវ៉ាតព្រាយអូពួកមីនេះអាវ៉ាតកំមុំហ៎ពួកមីនេះបើព្រាយព្រាយកំមុំអាចចាត់ទុកជាព្រាយកំមុំហ៎ពួកអីមិនធម្មតាទេមិនធម្មតាទេបើស៊ីសិតតែសំដែងស៊ីសិតសំដែងមន់ឆ្កាងស៊ីសិតតែសំដែងកតង3បត់4រូថៃមិនតូចទេព្រាយនេះអត់តូចទេធំហើយធំហើយអញ្ចឹងឪលោកអត់តន់មាត់ទេលោកអត់តន់មាត់ទេណាកូនស្អែកឡើងស្អែកឪពុនគាត់ទៅចាកថាគាត់ចាកថាជាមួយនឹងសំណកភ្លើងណាគ្រាប់កភ្លើងដែលបាញ់ហើយកូនឪគាត់កាត់យកមកចាកថាសំណកភ្លើង3សន្លឹកឪសិតតាឋានក្រុងឆេះអាឋានក្រុងឆេះមហាកពតឧបមពរាជ3មេអាឋានចានៅលើ3សន្លឹកចា3សន្លឹកហើយយកដេកគោលពីមេនបូជាយកដេកគោលមកទឹកពីមេនបូជាមួយដើមយកមករុំជាមួយកថានឹងរុំជាមួយកថារុំជាមួយកថាហើយដកជើងធូបពីពីតសៃដកជើងធូបយកមកបុកពីក្រោមបុកពីក្រោមកថានឹងបុកចូលអញ្ចឹងកូនបុកចូលយប់ថ្ងៃថ្ងៃយប់ទី2ឪមកសម្រានផ្ទះនឹងទៀតតែមកលើកហ្នឹងណាឪគាត់យកកថាហ្នឹងមកកប់នៅតសផ្ទះតសជើងតាងក្រោមផ្ទះឪគាត់កប់នៅហ្នឹងឪពុនគាត់កប់កប់ហើយយប់ឡើងគាត់សម្រានម៉ោង6 7យប់អត់តាន់ទេកូនម៉ោង6 7យប់អត់តាន់ទេកូន កូនឯងជឿហ៎រនាតផ្ទះហាក់ដូចគេហែករនាតផ្ទះហ្នឹងកូនអារនាតអស័យប៉ុណ្ណឹងណាកូនរនាតអស័យវាកោះភប់ភប់ភប់វាកោះហ្មងកូនវាកោះរកកន្លែងចេញវាក្តៅនៅអត់រួចវាក្តៅនៅអត់រួចកូនកោះលសុកឌុបឌុបឌុបឪអត់មកទេឪនៅកន្លែងសម្រាននៅក្រោយផ្ទះហ្នឹងតដែលឪនៅលួចមើលពីក្រោមផ្ទះហ្នឹងអញ្ចឹងឪសាក់នៅឪពុនលោកនៅលួចមើលចេះលួចមើលពីក្រោមផ្ទះទៅលើមើលស្រាប់តែមើលនឹងឪនិយាយថាមិនចេះឪថាវាផ្ដុំក្បាលគ្នាវាផ្ដុំពួកមីនឹងមានភ្លើងកូនមានភ្លើងមានអាវ៉ាត់អស់ហ្នឹងណាកូនមិនមែនសមោលខ្មៅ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 អត់ទេពួកមីនឹងដូចព្រីចង្អេចឹងកូនខ្លួនវាភ្លើងភ្លើងព្រាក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 ដូចគេប្រកាសភ្លើងម្ដុំចឹងផ្ដុំក្បាលគ្នាកូននៅកណ្ដាលផ្ទះហ្នឹងមកឪក៏គិតថាផ្ទះហ្នឹងអាវ៉ាត់ផ្ទះហ្នឹងយកឈាមពួកមីយាយហ្នឹងយកឈាមមកស្រួយផ្ទះហ្នឹងឯងបាទពួកមីព្រាយហ្នឹងវាស៊ីឲ្យវាកាន់កាប់ផ្ទះហ្នឹងបានឪក៏ចាប់ផ្ដើមដុតដុតណាឪដុតឪដុតជាមួយអីគេកូនអត់ដុតថ្ងៃជាមួយអីទេស្មាទោសឪដើរចេញពីក្រោយផ្ទះមកឆ្វេងឪដើរចេញមកដល់ឆ្វេងណាកូនគ្រាន់តែដើរចេញមកដល់ឆ្វេងភ្លាមណាឪក៏ដកភ្លុកថ្មីគាត់ភ្លុកគាត់ប៉ុណ្ណឹងចាសតមេបល័យលើនឹងទាំងអស់ភ្លុកឪមកដល់ភ្លាមទៅសេទៅសេលើចរាទៅសេលើសសទេហាយកភ្លុកហ្នឹងណាយកមកដូចតែសសអញ្ចឹងយកភ្លុកមកទៅសេយន់ទៅសេទាំងអស់ដើរមកជុំវិញផ្ទះហ្នឹងទៅសេយន់ទាំងអស់ឪដើរមកដល់កន្លែងសម្រានវិញឪដើរមកដល់កន្លែងសម្រានណាកូនឪលោកសូបកាថាពីក្រោយផ្ទះចុះសូផ្លុំចាដូចថាផ្ទះហ្នឹងអញ្ចឹងណាផ្លុំអញ្ចឹងណាកូនគ្រាន់តែផ្លុំខ្វាច់គ្រាន់តែផ្លុំខ្វាច់អញ្ចឹងឯងកូនខ្ញុំប្រាប់ណារត់ចុះពីលើកម្មចរាផ្ទះមកហ្មងរត់ចុះណាចុះពីលើកម្មចរាផ្ទះឪថាមកកណាត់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 ជើងឯងអត់មានច្រើនអត់ឃើញរូបរាងឯងតែមកកណាត់ជើងឯងឃើញតែត្រឹមកជើងឯងរត់ចុះហ្នឹងប៉ុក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 រត់ចុះរត់ចុះឪនៅឃើញតែចាអាវាទៅហើយវាចុះចេញពីផ្ទះហ្នឹងទៅបាត់ហើយអញ្ចឹងវាលេងអីហើយឪគាត់ដើរឡើងទៅលើផ្ទះហ្នឹងឪណាគាត់ដើរឡើងទៅលើផ្ទះពេលដែលឪដើរឡើងទៅដល់លើផ្ទះឪក៏គាត់មើលគាត់អីចឹងណាមើលផ្ទះមើលអីចឹងណាមើលរួចទៅគាត់ដើរចុះមកវិញគាត់ដើរចុះមកវិញដល់ពេលឪគាត់ដើរចុះវិញគាត់មកសម្រានគាត់មកសម្រានលឿនរឹងគាត់ចងតែឯងហ្នឹងណាដែលគាត់ចងសម្រានហ្នឹងណាគាត់ដើរមកសម្រានបើកភ្នែកព្រឹកឡើងឪនៅក្រោយផ្ទះទៀតឪពុតណាវិស័យទៅដាក់ក្រោយលើកហ្នឹងអត់មានលើកតែរឹងវាលើកតែមនុស្សទេវាលើកតែមនុស្សឯងកូនវាលើកឪពុនយកទៅសម្រាននឹងអង្គុំជ័យក្រោយផ្ទះលើកឪយកទៅដាក់នឹងរឹងចង្គៀងម៉ាំងសងកាបូបឪនៅទាំងអស់នៅផ្ទះហ្នឹងតែមនុស្សនៅក្រោយឪបោកភ្នែកមកសវេសវ៉ាចុយអញដេកលើដីយកមីនីលើកអញសែងអញសែងអញយកទៅដាក់ក្រោយថ្ងៃទៀតសែងអញទៀតឪគាត់អត់ដឹងគាត់អត់នឹកស្មានថាគាត់កំចាយចេញពីផ្ទះប៉ុណ្្នឹងហើយណាវាហ៊ានមកលើកឪយកទៅទៀតណាឪឡើងផឹកហ្នឹងផឹកព្រាមហ្នឹងទៅដល់ផ្ទះហ្នឹងឪឡើងទៅលើផ្ទះយកជើងធាក់ទ្វារមកជើងម៉ាំងចឹងទៅឪទៅសេយន់ឡើងពេញផ្ទះឪទៅសេមេអឋានគាថាពេញផ្ទះជាពិសេសទ្វារផ្ទះឪទៅសេសុទ្ធអឋានពេញផ្ទះមើលថ្ងៃចូលបានអត់ចាំមើលថ្ងៃចូលបានយប់ណាស់មិនដេកផ្ទះហ្នឹងទៀតយប់ហ្នឹងឪមកសម្រានផ្ទះហ្នឹងទៀតកូនដូចរាល់ដងដូចតែរាល់ដងក៏ត្រំជើងទៀតក៏ទ្រាំជើងលើផ្ទះហ្នឹងទៀតកូនពងសម្រានសុកសុកណាឡើងកើចឹងហ្មងឪភ្ញាក់មកព្រឹតយកពុំមនីអត់ទៅមែនវាអត់ទៅអត់ទៅទេវាអត់ទៅទេកូនដល់តែពេលវាអត់ទៅទេឪអូឯងអត់តស្គាល់តស្គាល់ឪពុនហ្នឹងថ្ងៃអត់ទៅទេអត់ទៅបានបើថ្ងៃខ្មោចថ្ងៃខ្មោចឲ្យដឹងខ្មោចព្រាដឹងព្រាអាវ៉ាតឲ្យដឹងអាវ៉ាតបរិវាឲ្យដឹងបរិវាចាំអញលេងមួយថ្ងៃចាំអញលេងជាមួយអត់បញ្ហាកូនក្រក់ឪពុនមាន2កូនក្រក់ណាកូនក្រក់2កូនមួយសាងចេញ2ចកោមខ្លាមួយទៀតសាង2ភ្លុកតម្រៃមួយឈ្មោះសុភាពសាងពីភ្លុកតម្រៃ2ឈ្មោះកលការពិតឈ្មោះពេលពេញឈ្មោះកលលយុកសាងពីភ្លុកសាងពីចកោមខ្លាកូនក្រក់2 ឪដកទាំងពីរទាំងសភាពទាំងកលយុគទាំងពីរដកយកមកទាំងពីរដករួចឪចងរឹងនៅពីក្រោយផ្ទះតម្លាក់របស់នឹងទៅដល់ដីតម្លាក់ទៅដល់ដីតម្លាក់ដល់ដីហើយឪស្រាយចំណងប្រឧបគុតស្រាយចំណងពីលាកូនពីលាបតិតម្ហៃស្រាយយកចេញមករំនឹងដៃរំនឹងដៃយកដៃទៅទះទៅលើអាពីរហ្នឹងទះម៉ាំងម៉ាំងបកម៉ាំងម៉ាំងបកអស់កកពូមីនៅធាក់ទម្លាក់ពីលើផ្ទះអាអានប្រើតកូនក្រក់ឯងធាក់ទម្លាក់ពីលើផ្ទះគឺតែពេលអាកូនក្រក់ហ្នឹងទៅឪឪឪឪពុនគាត់ថាគាត់អត់លឺទេអត់លឺសំឡេងព្រុសប្រាស់ព្រុសប្រាស់ក្រិនក្រុំអត់មានទេទៅស្និតឲ្យជ្រាបទៅស្ងាត់ជាតែរបស់ពីរមិនបាត់បាត់ទេណាអាសាងពីភ្លុកតម្រៃសាងពីចកោមផ្លាហ្នឹងបាត់បាត់ហើយរបស់នោះវាទៅតែតែឲ្យលេងលេងមួយយប់ហ្នឹងអញឲ្យលេងលេងអស់លេងអស់ខ្ញុំប្រាប់ថាលេងតតាព្រឹកពហិមម៉ោង4ជាងណាបានឃើញរបស់ពីរគ្រាប់ហ្នឹងនៅក្នុងកាបូបឪវិញមកដល់នៅក្នុងកាបូបឪវិញឪបើកកាបូបមករបស់ពីរហ្នឹងនៅក្នុងកាបូបឪមិនតងហៅស្ដេចមរិញគង់វាយកមកនិយាយហៅស្ដេចមរិញគង់វាឡាបតកណាហៅណាពុទ្ធធាងដាស់ធម្មយ៉ាងដាស់សង្ឃាំងដាស់ទើបគ្រូប្រើអញដាស់ស្ដេចមរិញគង់វាទាំង49អង្គដាស់ស្ដេចចង់ដាស់ទីប្រតែនដាស់ស្ដេចអថੰក្លាប់កັບផ្ងាមហាអន្តរៈស្ដេចមរិញគង់វាក្មេងបរិសុទ្ធដាស់ពធៈតាក់ចេញពីតម្រៃអោក្មេងកូនអញហើយមកជួបអញឪបាច់តគ្រាប់ច្បាច់ហៅឯងមកសួរមកចាយជប់មិញមកចាយយប់មិញធាក់ធ្លាក់អេអាសភាពអាកលយុគដេញអស់ហើយឪធាក់ពួកមីនឹងចេញពីផ្ទះអស់ហើយតែមានរបស់មួយដែលនៅក្នុងផ្ទះនឹងធាក់អត់កើតទេឪវាយវាក៏អត់ខ្សែដែរវាអត់វាអត់ឈោវាអត់វាអត់ឲ្យយើងអីទេតែវាឲ្យយើងវាយអាមួយដែលនៅក្នុងផ្ទះហ្នឹងណាកូនសុកចិត្តឲ្យអាពីរក្បាលហ្នឹងវាយតែអត់ព្រមចេញពីផ្ទះទេអាពីរហ្នឹងប្រាប់ថាអត់ចេញពីផ្ទះទេឪមានរបស់មួយដែលនៅក្នុងផ្ទះហ្នឹងធ្វើវាអត់តលបើកឪរោឲ្យឃើញណាឪឪរោវាឲ្យឃើញឪសាក់ចាប់ផ្ដើមឪពុនចាប់ផ្ដើមក្តៅទៅជាញឹងយកហ្មងក្តៅទៅជាញឹងណាមុននឹងទៅអាការមកគ្រាប់សិនប្រសែតមុនទៅលើកភ្លើងណាកូនប្រសែតមុនទៅលើភ្លើងបាញ់ដបោផ្ទះនឹងចោលមួយសិនប៉ាំងបាញ់ផាំងលើដបោផ្ទះហ្នឹងឪទៅដល់ភ្លាមបរតនីយាងអង្គអញ្ជលីជ្រកក្រោមអង្គធូលីបើកបន្ទូសក្រាចបើកសក្រាចពង្វែកដីអឋាន7ជាន់បើកតម្រាបន្ទូសក្រាចពធនីនេះនាងគង្ហ៊ីងទើបឪរកឃើញទើបឪរកឃើញកូនបានឪរកឃើញហើយមុននឹងរកឃើញឪគាត់នៅក្នុងផ្ទះពងបរតនីយាងប្រដាស់ពធនី7ជាន់ហ្នឹងណាឪពងសែបមុនអរតនីអនមោតាសភគវតោអរហតោសម្មាសម្ពុទ្ធស្សៈអមេកសថੰមេដាស់ពុទ្ធយ៉ាងខាងដាស់ដាស់សនំខាងដាស់ដាស់ក្រៃស្នាងខាងដាស់ដីដាស់មេឃដាស់ដីតម្រៃរោងក្រោលមេធាហែកមានសថឹកដីបន្ទាប់សូបន្ទាប់ពធនីនាងម្សាយសក់ក្អូបទើបគ្រូប្រើអញដាស់ស្ដាច់ចောက်ដាស់ទីប្រតែនដាស់បរតនីយាងដាស់ស្ដាច់មយមស្ដាច់ប្រយមស្ដាច់ប្រយមរាជដាស់ទាំងអស់បន្ទាប់ពធនីមកទាំងអស់ដាស់បង្ងើបមកហើយកូនគ្រាន់តែដាស់ពធនីងើបហើយខ្ញុំប្រាប់អត់មានស្គាល់ហែងយប់អត់មានស្គាល់ហែងថ្ងៃទេលេងហែងទាំងថ្ងៃលេងឪពុនទាំងថ្ងៃកូនលេងឪពុនណាលូកដៃពីលើផ្ទះផ្ទះកភ្លៀងឪពុនណាពីហ្នឹងណាអាវ៉ាតមួយហ្នឹងណាកូនឪអត់ឡើងលើតែឪនៅក្រោមលូកដៃផ្ទះក្បាលឪពីក្រោយចេះម៉ាំងចេះកូនឡើងហើបសក់ឡើងហើបហើបសក់ឡើងបះសក់ឪមកដៃវាម៉ាំងមកគាត់តែម៉ាំងឪដឹងច្បាស់ថាមីនេះមីនេះមិនមែនស៊ីធម្មតាទេមីនេះស៊ីទាំងព្រលឹងស៊ីទាំងប្រទាលស៊ីទាំងសាច់សស៊ីសង្ស៊ីសង្កឋានទៀតបានវិហ៊ានដល់ថ្នាក់ហ្នឹងកូនឪឪពុនគ្រាន់ប្រត្រតនីយាងហើយអីហើយអត់និយាយច្រើនបៀមគ្រាប់កភ្លើងក្នុងមាត់ឪពុនណាដកគ្រាប់កភ្លើងមកគ្រាប់យកមកបៀមនៅក្នុងមាត់បៀមដាក់បៀមនៅក្នុងមាត់សូត្របល័យពគាថានៅក្នុងមាត់អីរួចទេទៅស្និទ្ធជាសង្គម បៀមនៅក្នុងវត្តដើរឡើងទៅលើផ្ទះហ្នឹងកូនដើរឡើងទៅលើផ្ទះហ្នឹងភាសារបស់ឪសុំទោសណាខ្ញុំនិយាយតាមរឿងណាទៅដល់ភ្លាមមីខ្វាក់ក្របភ្នែកមួយទៅវានៅហ្នឹងវានៅហ្នឹងកូនអវ៉ាតបរិវារគេទាំងអស់ភ្នែកមួយដឹងឪប្រាប់ថាមិនចេះខ្លួនវាមីនេះវាពាក់ពីលាចេះកូនពាក់ពីលាខ្វែងចេះពីលាបីការភ្លើងព្រិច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 ពណ៌ទឹកមាសហ្មងកូនអូយមីនេះសាហាវណាស់អវ៉ាតខ្លាំងកូនអវ៉ាតខ្លាំងសិតរបស់គេធំធំមកជុំចេះអូខេបងអូខេវាពាក់ឈៀងពីលាចេះកូនសង្វាភ្លោះវាពាក់សង្វាពីលាភ្លោះមីនឹងណាបើបាញ់ថ្ងៃក្រានទ្រូងបាញ់ថ្ងៃអត់ចូលទេអីដែលបាញ់បានបាញ់ក្រាភ្នែកថ្ងៃហ្នឹងហ្មងបៀមគ្រាប់កាភ្លើងក្នុងមាត់ទេណាកូនគាត់តែបៀមលើកដៃប្រណំសូត្របគាថាសូត្រអីរួចណាកូនសូត្ររួចណាឪលើកដៃមកទៅហឹងចេះលើកដៃផ្ទះក្តារតែមកទៅហឹងឯកូនគ្រាប់កាភ្លើងដែលបៀមនឹងមាត់អត់បាញ់ថ្ងៃនឹងកាភ្លើងឯងបាញ់ថ្ងៃនឹងគ្រាប់កាភ្លើងក្នុងមាត់ប្រើគ្រាប់កាភ្លើងបាញ់ថ្ងៃនៅក្នុងមាត់ណាផុតអញ្ចឹងកូនមកផុតទៅអញ្ចឹងបាញ់ថ្ងៃចំក្តារក្បាលមកឲ្យងាលាយសាបសូន្យមកតែមកគ្រាប់កាភ្លើងតែមកគ្រាប់ហ្នឹងដល់តែមកគ្រាប់នឹងតែលាយខ្សលឲ្យបានឪដើរចុះទៅលើផ្ទះមកឪពុនដើរទៅដល់ផ្ទះបានអាកលយុគមកប្រាប់ឪថាឪឆ្វេងដៃផ្ទះឪកាយមើលនៅឆ្វេងដៃផ្ទះហ្នឹងកាយមើលទៅកាយដឹងស្អីគេអត់កូនលលាខ្មោចប្រប៉ុណ្ណឹងវាយពេកណាវាយកមកកប់វាយាយវាយកមកកប់អញ្ចឹងមិនធ្វើវាអត់បែកធ្វើបែកតែព្រលឹងណាកូនរបស់វានៅស្រាប់ឲ្យតន់តែទៅតន់ពេលដែលអាពីរក្បាលទៅកំចាយវាអត់ទៅសាយក្បាលលលាវានៅហ្នឹងអាកលយកមកប្រាប់ឲ្យបានឪតកាយមើលក្បាលលលាខ្មោចប៉ុណ្ណឹងកូនលលាមនុស្សលលាខ្មោចមនុស្សកប់នៅឆ្វេងដៃផ្ទះកប់នៅខាងឆ្វេងដៃផ្ទះបានឪក៏ធ្វើអត់លបើតែចៃដល់នេះគ្រាប់ភ្លើងតែមួយក៏ភ្លើងតែមួយគ្រាប់តែថ្ងៃអត់មានដាក់ភ្លើងបាញ់ថ្ងៃទៀតស្ដោះចេញពីមាត់អញទៀតនៅពុនណាកូនអ្នកលេងកំភ្លើងខ្លីអ្នកលេងកំភ្លើងខ្លីណាកូនគ្រាន់តែយកអាលាខ្មោចនឹងមកបានហើយមិនមែនដេកគោល3ដើមដេកគោល3ដើមដាក់ពីលើក្បាលអាលាដំប៉តប៉តប៉តបំបែកអាលាចោលបោះចូលមែនប្រកាសភ្លើងដុតថ្ងៃឲ្យឆេះងាប់ទៅមួយប៉ែកនោះទៀតងាប់ទៅមួយយាយនោះទៀតណែលទ្ធផលយកផ្ទះគេធ្វើបរិវារខ្លួនរឿងឪពុនមានតែប៉ុណ្្នឹងឯងកូនមានតែប៉ុណ្្នឹងនេះរឿងឪពុនអ្នកលេងកំភ្លើងខ្លីបរិវារខ្វាក់ភ្នែកភ្នែកតែមួយសរសើរមួយប៉ែកហ្នឹងទៅចិញ្ចឹមរបស់ខ្លាំងនោះកុំឆ្ងល់បងដាវមិនច្បាស់រឿងហ្នឹងម៉េះអ្នកដឹងមិនដឹងតើនេះបងប្អូនអញ្ចឹងសាច់រឿងរបស់យើងមកដល់ទីបញ្ចប់ត្រឹមតែប៉ុណ្្នឹងតើអូខេចឹងចាំទឹកក្រោយបានជួបគ្នាទៀតណាទឹកក្រោយថ្ងៃច័ន្ទទឹកក្រោយស្អែកហ្នឹងដំណាក់អាគមឡាយស្អែកដំណាក់អាគមអញ្ចឹងកុំសួរជួបគ្នានៅទឹកក្រោយទាំងអស់នេះទីត្រីសុខសប្បាយ។